ទស្សនិកជនជាទីមេត្រីនៅក្នុងឱកាសជួបសំណេះសម្នាជាមួយប្រជាពលរដ្ឋខ្មែរដែលរស់នៅប្រទេសអូស្ត្រាលីនិងញូហ្សេឡង់នារាជាថ្ងៃអាទិត្យទី3ខែមីនាឆ្នាំ2021សម្តេចមហាបវរថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកទឹកចិត្តឲ្យប្រជាពលរដ្ឋយកកូនច្រើនខណៈសម្តេចបន្តស្នើសុំកូនបន្ថែមពីភរិយាដែលនាំឲ្យអ្នកដែលចូលរួមក្នុងកម្មវិធីផ្ទុះសំណើចក្អាកក្អាយពេញសាល សម្តេចមហាបវរថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងឱកាសជួបសំណេះសំណាលជាមួយប្រជាពលរដ្ឋខ្មែររស់នៅប្រទេសអូស្ត្រាលីនិងញូហ្សេឡង់នារាជាថ្ងៃទី3ខែមីនាឆ្នាំ2021បានបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាមានផែនការហាមប្រាំប្រជាពលរដ្ឋមិនឲ្យយកកូននោះឡើយមានតែជំរុញលើកទឹកចិត្តឲ្យប្រជាពលរដ្ឋយកកូនឲ្យច្រើនជាមួយគ្នានេះសម្តេចក៏បន្តស្នើសុំភរិយាគឺលោកជំទាវបណ្ឌិតបច្ច័នមូនី
ពីទីសំណាក់សំណើផ្ទុះសំណាច់ក្អាកក្អាយពេញសាលសម្ដេចនាយករដ្ឋមន្ត្រីបានថ្លែងយ៉ាងដូចនេះថាខ្ញុំមិនអាចហាមឃាត់មិនឲ្យប្រជាជននៅភ្នំពេញមានកូនថែមទៀតទេប្រជាពលរដ្ឋឥឡូវជីលៀនជាងប្រហែលជា10ឆ្នាំទៀត ប៉ុន្តែខ្ញុំពេញឥឡូវលែងចង់សើយកកូនដែរហើយណាបាទអត្រាកំណើទូទាំងប្រទេសយើងដូចមួយកន្លះឥឡូវពីណាថាពីណាកើតកូនមួយកន្លះមិនទេអត់ទេគេចូលចំនួនប្រជាពលរដ្ឋឆ្នាំថ្មីដកឆ្នាំចាស់ចែកទៅគេឃើញមួយកន្លះភាគរយតែយើងនៅតែចាស់តើលើកទឹកចិត្តឲ្យមានកូនច្រើនយាយចឹងចែកងារពុតខ្ញុំយើងបីដូចតែចា ឥឡូវវាមានចំណុចវិជ្ជមានមួយត្រង់ថាកូនពៅខ្ញុំឯកភាពយកប្អូនហើយអញ្ចឹងប្រពន្ធខ្ញុំគួរតែនេះថ្ងៃមុនគេដាច់ខាតមកគេត្រូវការជាកូនពៅដល់ឥឡូវគេថាអូខេប្រពន្ធខ្ញុំបើមិនស្ដាប់ប្តីគួរស្ដាប់កូនតើបកើន យើងពី ឆ្នាំ 70 ដល់នេះខាតច្រើនណាស់ដោយសារសង្គ្រាមផងកាប់សម្លាប់ផងយើងត្រូវដើរតួនាទីកំដាក់ផែនការឲ្យបងប្អូនលើកទឹកចិត្តបងប្អូនយើងអត់អត់ទេគេគាត់សុបាយចិត្តហើយជាអាចអូប៉ុន្តែសិតដល់វិញនឹងគាត់និយាយរហូតអត់ទេ មកដល់បានកូនប្រុសមួយនឹងក៏ដើរបន់គ្រប់កន្លែងបន់ពេលខ្លះបន់ដល់អ្នកបានទៅបានអ្នកជួយបន់វិញបាទមានមកពឹកនោះក៏ទៅព្រះអង្គជិះព្រះអង្គចូលទៅជួយបន់តែសំបានកូនទី3ហ្នឹងដល់បន់ទៅមួយឆ្នាំជាងអត់ទាន់បានដល់ទៅបានអ្នកជួយបន់បានប្រហែលជាព្រះអង្គជិះព្រះអង្គចូលមើលច្រឡំអ្នកនោះប្រហែលជាលឿនជាង ថ្លែងដល់រឿងចំនួនកូនសម្ដេចថាបតីបានសើចនិងងាកទៅរកភរិយាដោយលើកឡើងថាយើងកូនបីនាក់ដូចជានៅតិចណាស់មានចំណុចវិជ្ជមានដោយសារកូនប្រុសពៅខ្ញុំឯកភាពឲ្យយកប្អូនហើយអញ្ចឹងប្រពន្ធខ្ញុំបើមិនស្ដាប់ប្តីគួរស្ដាប់កូនត្រូវបង្កើនយើងពីឆ្នាំ76នេះខាតច្រើនណាស់ដោយសារសង្គ្រាមកັບសម្លាប់ផងយើងត្រូវដើរតួនាទីកុំដាក់ផែនការនិងលើកទឹកចិត្តឲ្យបងប្អូនតែយើងអត់សូមជម្រាបថាយើងតាមលទ្ធផលចុងក្រោយជំរឿន
ថ្ងៃទី3ខែមីនាឆ្នាំ2019ប្រជាជនសរុបមានចំនួន15លាន 23,385នាក់ក្នុងនោះមានប្រុស7លាន 4,48,571នាក់ ចំនួនប្រជាជនសរុបកើនឡើង1,957,702នាក់ត្រូវនឹង14កដសញ្ញា1%រយៈពេល11ឆ្នាំរវាងឆ្នាំ2008និងឆ្នាំ2019ទួលេខទាំងនេះមិនរាប់បញ្ចូលពលករធ្វើការនៅក្រៅប្រទេសឡើយអត្រាកំណើនប្រជាជនប្រចាំឆ្នាំបានថយចុះពី1កដសញ្ញា5%ក្នុងចន្លោះឆ្នាំ1998និងឆ្នាំ
ពីនិតឃើញថាខ្ពស់ជាងអត្រាកំណើនមធ្យមនៅអាស៊ីអាគ្នេយ៍ដែលមានតែ1កដសញ្ញាសុនភាគរយរាជធានីខេត្តដែលមានចំនួនប្រជាជនច្រើនជាងគេបំផុតគឺភ្នំពេញមានចំនួន2,143,768នាក់ប៉ុណ្ណោះអត្រាភេទតាមតួលេខបណ្ដោះអាសន្នក្នុងចំណោមស្ត្រី100នាក់ដោយមិនមានការប្រែប្រួលបើប្រៀបធៀបនឹងឆ្នាំ2008កម្ពុជាកម្ពុជា